បាទសួស្តីអ្នកគ្នាត្រឡប់មកវិញជាមួយខ្ញុំបាទឈៀងសេញ៉ាម្ដងទៀតបាទថ្ងៃនេះយើងមកថតរឿងខ្មោចទៀតហើយហើយថ្ងៃនេះខុសពីរាល់ដងអ្នកគ្នាបាទអញ្ចឹងរឿងខ្មោចខ្ញុំថតនៅក្នុង Brookhaven នេះគឺមានមែនតែននៅក្នុងឈៀង Channel ឈៀង Ogo អ្នកគ្នាបាទថ្ងៃចង់មើលរឿងប៉ិតតើមើលរឿងប៉ិតទៅតែនេះយើងថតនៅក្នុង Brookhaven អ្នកគ្នាបាទយ៉ាអញ្ចឹងសាច់រឿងវាតែមួយទេអ្នកគ្នាបាទចា៎អ្នកគ្នាចង់តែមើលការប៉ិតតើមើលនៅក្នុងឈៀង Ogo ទៅចា៎អ្នកគ្នាមើលឈៀង Ogo ហើយអ្នកគ្នាឲ្យដឹងអានេះថាបែបមួយយ៉ាអញ្ចឹងដូចតែគ្នាទេសាច់រឿងតែមួយទេណោះគេបាទតែអានេះមានន័យជាងនឹងបនតិចណោះគ្នាបាទយ៉ាអញ្ចឹងណោះគ្នាចូលចាប់វីដេអូឲ្យខ្ញុំថតនឹងក្រៅផងថតក្នុងហ្គេមផងជួយ like វីដេអូមួយនេះឲ្យបានច្រើនមកហើយក៏ប្លែកចូលរួមការ subscribe ម្នាក់មួយផងដែរបាទអញ្ចឹងថ្ងៃនេះដែរគឺយើងត្រូវការទៅតេស្តណោះគ្នាអាចដេញហើយបាទអញ្ចឹងឡានយើងនេះគឺយើងជិះឡាន Ford ណោះគ្នាបាទអញ្ចឹងទៅតែលឿនតិចទៅគឺខ្ញុំឈឺពោះខ្លាំងណាស់ណោះគ្នាបាទខ្ញុំមិនចេះជុះអាចនឹងក្រៅទេហើយខ្ញុំជួអាចគឺនៅផ្ទះណោះគ្នាបាទតែឥឡូវឈឺពោះខ្លាំងមែនតែនហ្មងចាតែយើងមិនឆ្ងាយទេណោះគ្នាជិះលឿនលឿនទៅយើងឡានមិនបាច់ចតត្រឹមត្រូវទេចតហ្នឹងឯងឲ្យលឿនលឿនឯងណោះគ្នាបាទឈឺពោះជួអាចអើយចាក់សោចាក់សោបើយកខ្ទាស់សោអាចដោះសោហើយណាបើយកកដុំម៉ែចុយខ្មោចតែឈឺពោះអាកត់មកយើវៃឈឺពោះអាជួអាចបងអាចសិនណាខ្មោចអីខ្មោចទេណោះនេះអញប្រឡំហ្នឹងអញជួអាចទេខ្វល់ទេទៅឯងហបគុណអាចជួអាចលើហើយបើយកអាម៉ាណាពងឈឺអាចផងមកខ្មោចមកលេងមួយមិនទេអញអឺអូយអូយចាញ់អីណោះនេះអូយស្រួលណោះនេះចុយដាច់ភ្លើងអឺដូម៉ានៅមុខឯងទៀតបើយកចុយម៉ែខ្មោចនេះយកមកឡងអាចដល់គុណអាចណែចង់ស៊ីអាចអញមែនណាបើយកអាយមកបិទភ្លើងខ្មោចយើងធ្វើយើងធ្វើមិនគឺយើងធ្វើមិនឃើញខ្មោចនឹងហ្នឹងតើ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 យើងធ្វើឃើញវាវាឡងយើងហ្នឹងអញ្ចឹងយើងធ្វើកំឡងក៏ធ្វើកំឃើញវាហ្នឹងធ្វើឃើញវាវាឡងយើងហ៎ពងធ្វើអីហ្នឹងចែមកសួរឯងអីទេអត់ឆ្លើយមួយហ្នឹងអត់ឆ្លើយមួយពងធ្វើអីហ្នឹងពងជួយមកញ៉ែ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 ចង់ស៊ីអាចមែនហ្នឹងខ្មោចរស៊ីអាចឯងហ្នឹងខ្មោចរស៊ីអាចយើងធ្វើអត់ឃើញសុំស៊ី hot dog បាននេះចៃសុំស៊ី hot dog មែនខ្មោចនេះរស៊ីអាចហ្នឹងឯងអាអាច hot dog មែនណាអឺនេះមកតែទុកឲ្យមកចេញមកចេញមិនខ្មោចប៉ះខ្មោចហ្នឹងមិនចេញមិនទៅវិញអបអាប៉ះអឺអូខេអេអត់ចាក់អាចទេអីអឺមិញជួអាចមិញផ្លេចលៀងដៃអើយលៀងដៃតិចសិនអើយអូប្រកុនផ្លេចចាក់អាចដែរបងយកុនផ្លេចចាក់ផ្លេចចាក់ទឹកដែរអើយថ្ងៃស្មារោស៊ីស្មារោស៊ីអាចបងយកលៀងដៃតិចសិនអើយហើយបាយតោះយើងអឺទៅផ្ទះចេញពីផ្ទះហ្នឹងយើងចេញពីផ្ទះហ្នឹងយើងអត់នៅផ្ទះហ្នឹងឯណោះយើងនៅផ្ទះហ្នឹងខ្មោចឡងហើយយើងចេញពីផ្ទះហ្នឹងហើយទៅបាទអញ្ចឹងយើងអត់នៅផ្ទះហ្នឹងទេនៅផ្ទះហ្នឹងគឺខ្មោចឡងណោះគេជួអាចហើយហើយចេញពីផ្ទះហ្នឹងមកយកតំងទៅកោដៃយើងហើយហើយអែមើលទៅយើងចេញមិនរួចទេបាទខ្មោចហ្នឹងនៅតែហ្នឹងតែម្ដងបាទសាមអើយអាចចេញមិនទេអេះបើឡាយប្រឡំបើកភ្លើងធ្វើហូបស៊ីធ្វើមិនឃើញវាโอเคផ្លាប់ចឹងឯនេះដែរយើងធ្វើមហូបអ្វីឃ្លានដែរណងាបាទជួអាចហើយឃ្លានដែរបាទចឹងឯនេះយើងអត់ដឹងថាយើងគួរធ្វើអីស៊ីទេយើងប្រែប្រឡំធ្វើម៉េចចេញពីផ្ទះនឹងឯបានតែយើងស៊ីបាយសិនណងាឃ្លានបាយដែរចឹងទូទឹកមានអីស៊ីខ្លះអេចុយអឺមីខ្មោចនេះនៅក្នុងទូបើយកវាកកងាប់ទេឯងអាវាងាប់ហើយមែនឥឡូវយើងធ្វើអត់ឃើញវាមើលតិចសិនមានអីស៊ីអើឃើញណោះយើថើឃើញយក CP3 មកនេះ P3 មានមួយ slide data ហើយមានកូកាដែរដែរយកកូកាយកមកស៊ីណោះហេអញ្ចឹងយកបិទទូយកចំណៃហើយយកបិទទូលាប់ហេយកមកយើងអង្គុយស៊ីវិញម្ដងណោះហេអឺឆ្ងាញ់អើយកដូម៉ានៅមុខឯងទេវ៉ៃថើខែស៊ីអាចបាក់ចិត្តអាខ្មោចឡងនឹងទៅមកមកចិត្តមុខឯងស្អុយមុខចុយរាយស្អុយមាត់ចុយយាសុំស៊ីដែរមើលចែករកស្អីអាឃ្លៀនយើងស៊ីអស់ហើយយើងស៊ីអស់យើងអត់ខ្វល់នេះផឹកកូកាមួយទៀតធ្វើឃើញណងនេះធ្វើឃើញតែខ្មោចតែយើងឃើញវាតែយើងឃើញវាយើងធ្វើខ្លាចវាវាឡងយើងហើយចឹងយើងធ្វើឃើញវាណងនេះបាទយើងធ្វើឃើញវាទៅអរហើយផ្លាប់អរហើយបានហើយតដេកវិញហើយភ្លើងដល់មានបើកតែអាមិចភ្លឺអញ្ចឹងវិញ
today ໃຫຍ່ຫນອງເຫຍ today ໃຫຍ່ today ຫາຍើងເດກຕົບນຽງເດກຈອນນີ້ມາໂອ້ຍເດໃຫຍ່ຫນອງເຫຍຈົ່ມຜົມໃສ່ໆໆអឺក៏ទួយមកខ្មោចដេកមកជាមួយអូអញព្រមលេងកើតទេព្រមលេងកើតអញធ្វើខ្សែឲ្យស៊ីហ្មងវេទនីបោយោកើតទៅវិញអឺស៊ីវាស៊ីស្អីយ៉ាអឺស៊ីសូកូឡាស៊ីក្រែមស៊ីវ៉ាត់ផឹកដកគោវ៉ាត់ស៊ីវ៉ាត់ដូចខ្មោចស៊ីបាទវ៉ាត់ដូចខ្មោចស៊ីឲ្យសែនយកស្អីយកអឺណាស់មិនជ័យខ្មោចចង់បានអីគេចង់ស៊ីអីគេស៊ីសូកូឡាឬក៏ស៊ីភីសាចង់បានមួយណាចង់ស៊ីអីគេភីសាមែនDo you want to see pizza? Ngay. Nang ya ap yai moi ya chai a see cream. Do you want to see cream? See cream man. Ai dang ngay aoi tong os mong a. See cream a kom along voi. Kom along lobal yo. See ko see tau ma long ai nhai nhai a ro deik puon ai mbae kom ma ramkhan na. Kom ma ramkhan bae aoi. Neu ko neu aoi dak ma daik baik mon nang loi.អូហើយយើងឡើងទៅដេកលើវិញណោះយើងឡើងដេកលើវិញកុំឲ្យខ្មោចនឹងរំខានយើងតទៀតណោះហ្នឹងបាទអេតោះយើងដេកហើយណាធំស្អីស្អីស្អីយេសនោះនោះមីខ្មោចហ្នឹងម៉ែមកដេកមកអង្គុយលើឯងសកត់ឯងមីចេះឡោះក៏អត់ចេះកាន់ធွာណោះហ្នឹងកាន់សុលអត់ចេះអត់ចេះខ្មោចយើងអត់ចេះហើយមកហើយមានការអីចង់បានអីចង់បានអីប្រូឲ្យចង់បានអីប្រូអើចង់ម៉ែខ្ញុំអត់ខ្លាចប្រូអីទេឃើញខ្មោចយ៉ាងសាំហីប្រូហើយចង់ម៉ែអីនិយាយមកជើងចង់ស៊ី hot dog ចង់ស៊ី hot dog ចៃខ្មោចចម្លែកម៉ែ hot dog មិនឈប់អូខេឥឡូវមកចេះឥឡូវមកទៅ brand CP យក brand CP អូខេឥឡូវមកជាមួយនឹងខ្ញុំ brother មកខ្មោចនេះអត់មានអីគួរឲ្យខ្លាចហ្នឹងខ្មោចមុខធម្មតាមកជីរឡានរត់ទៅទាំងអីឲ្យស៊ីចុយឡានខ្ញុំយើងអត់ជីឡានទេឡានខ្ញុំឡានខ្ញុំកង់ឡានខ្ញុំម៉ាំជីបងចង់ជីបងកង់ឡានខ្ញុំមៀលទៅហិចផ្លាញមែនណាផ្លាញមែនណាចាខ្មោចថាមិនចង់វាយទេតែឡានខ្ញុំអើតាម៉ាស់ម៉ាស់ម៉ាស់អញថាម៉ែម៉ែណាមីខ្មោចនេះចង្រៃមែនណាខ្មោចនឹងចង្រៃមែនកង់ឡានអញបើដល់ណាបើយកទៅហោហត់ដកឲ្យទៀតអូដកឲ្យញ៉ោហេកង់ឡានខ្ញុំម៉ែបើយីខ្មោចនេះអត់ធ្ងន់ទេណោហេដូចវាអត់ដូចវាអត់ឈរលើដូចវាដូចយើងអត់អៀវវាណោហេយីកាត់តែយើងដូចអត់អៀវវាអញ្ចឹងណោហេដូចអត់មានទម្ងន់លើយើងសោះមកអីមាត់ណាអ្នកស្អីមាត់តាណាគេទេមើលមុខខ្លួនឯងហងប្រូមើលមាត់ខ្លួនឯងផងប្រូមាត់ឯងអុយជើងមុខជើងទៀតហ្នឹងហើយប្រូអូហេអញ្ចឹងមកម៉ាតនេះតិចសិនម៉ាតនេះមានអត់ទេអូអូម៉ាតនេះមានហតដកតានេះអើយម៉ាំអឺអ្នកកាត់លុយហេឡូមានអ្នកកាត់លុយចោះណាក់ហតដកយើងមិនចោះមិនមែនហតដកនឹងទេហតដកស្អីវិញប្រូមាន hot dog ដឹងទេចង់មក hot dog អីគេកាត់នៃខ្លះទៅអើយមិនខ្មោចញ៉ៃញ៉ៃណោះហ្នឹងមិនខ្មោចញ៉ៃញ៉ៃអេងសួរ hot dog អីគេអាយខំតែង hot dog ឲ្យហើយថាមិន hot dog ដឹងទេឲ្យមកឲ្យកាត់នៃយល់ឯងមិនដឹងកាត់នៃយល់មិនទេអានឹង hot dog ស្អីគេទេគេយកដុតចោលបាត់ហើយមិនខ្មោចនឹងញ៉ៃនឹងខ្ញុំដឹងថា hot dog ណែណាយណោះគ្នាបាទខ្ញុំដឹង hot dog អីគេខ្ញុំកាត់នៃយល់ហើយខ្ញុំដឹងស្អីគេចោះចោះមីខ្មោចចោះឲ្យ hot dog ស៊ីចោះចោះនេះ hot dog ស៊ីឬមិនស៊ីនេះ hot dog មិនមែនទេអូមីខ្មោចរើសច្រើនវ៉យ hot dog ស្អីដែរអញវាយចូលអាឡៃនោះឲ្យឆាវាយអុយប្រងលេងអីចឹងចូលដេកហ្នឹងដេកក្នុងហ្នឹងឆាប់ហ៎ដេកហ៎ដេកវាធាក់មកអុយដេកហ៎ចោះចោះប្រាប់ហើយតាហ៊ានតាហ៊ានមកគឺមកឡងឯងទៀតប្រាប់ហើយមកបោះហ្នឹងរាប់អត់ស្គាល់គ្នាឡើយឆ្លើយឆ្លើយឆ្ល
ញ៉ៃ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 ដាក់មកអំបោបៃក្បាលហើយរៀងកុនហ្វូផងណោះហ៎អេអញ្ចឹងវីដេអូថ្ងៃនេះគឺរៀងខ្លីទេគឺចង់ប្រាប់ណោះហ៎ថានេះគឺជា part 2នៃរឿងនោះលាយឡំនៅក្នុងរឿងនេះតិចតិចបន្តហ្នឹងលាយឡំតិចតិចតែមិនដូចនៅក្នុងនេះយោតែមកទេចាណោះហ៎ចាំមើល part 2និង coming soon អញ្ចឹងចាំមើលនៅក្នុងឈៀងអូហ្គោទៅណោះហ៎បាទតែនេះក៏ប្រហើបប្រហើបឲ្យណោះហ៎មើលនៅក្នុងនេះតិចទេយើងតតែមិនមែនតបែបអញ្ចឹងទេកប់មិនចែនឹងនៅក្នុងដីអត់ទេប្រហែលហ្នឹងអូខេអញ្ចឹងថ្ងៃមិញប៉ុណ្្នឹងទេអរគុណច្រើនបាទមើលខ្ញុំជួបជាមួយអ្នកនៅផាត2នៅឈៀងអូហ្គោណាហ្នឹងបាទបាយបាយ